ដើម្បីចូលរួមថែរក្សាបរិស្ថានស្អាតទីក្រុងស្អាតសូមលោកអ្នកបង់ថ្លៃសម្រាមនិងសំណល់រឹងនៅ AMK តាមរយៈភ្នាក់ងារនិងកម្មវិធីទូរស័ព្ទដៃ AMK បានចាប់ពីថ្ងៃនេះតទៅដើម្បីបង់ថ្លៃសម្រាមអតិថិជនត្រូវប្រាប់លេខសម្គាល់អតិថិជនមានស្រាប់លើវិក្កយបត្រភ្លើងប្រាប់ចំនួនទឹកប្រាក់ដែលត្រូវបង់ជាការស្រេចព័ត៌មានលម្អិត023 22 02 02ឬ1800 200 200